អ្នកដែលមានបំណងនឹងថែរក្សាទ្រព្យឲ្យឋិតថេរត្រូវដឹងវិធីថែរក្សាឯវិធីថែរក្សានោះមាន4យ៉ាងគឺចេះទី1ចេះស្វែងរករបស់ដែលបាត់ទី2ចេះជួសជុលរបស់ដែលចាស់គ្រាំគ្រាទី3បរិភោគលមមប្រមាណទី4មិនតាំងស្ត្រីឬបរោះទ្រុសលជាធំធម្មតាទ្របដែលនឹងគង់វងនៅឬនឹងចម្រើនឡើងបានក៏ដោយសារតែទ្របម្ចាស់ទ្របចេះថែរក្សាចេះចាយចេះប្រើឯការរក្សានោះគប្បីកំណត់ដោយអាការៈដូច្នេះគឺចេះទុកដាក់ចេះថ្នមចេះជួសជុលថែមបំពេញចេះស្ដាយចេះធ្វើឲ្យមានផលតទៅនិទានដំណាលប្រົບរឿងអ្នកកំណាញ់ជ្រុលពេកមានសិទ្ធិម្នាក់ឈ្មោះថាអបុត្តកសិទ្ធិជាសិទ្ធិឥតកូនមានទ្រព្យច្រើនតែជាមនុស្សកំណាញ់ជ្រុលពេកស៊ូអត់ស៊ូឃ្លានមិនហ៊ានចាយទ្រព្យសម្បត្តិបរិភោគប្រើប្រាស់ធ្វើខ្លួនឲ្យថោកទាបដោយអ្នកក្រលុះស្លាប់ទៅទ្រព្យសម្បត្តិនោះធ្លាក់ទៅជាពរិជ្ជទ្រព្យទាំងអស់ព្រះបាទបសេនតិកោសលទ្រង់ស្ដាច់ទៅកាន់គាល់ព្រះបរមសាស្តាទូលរឿងនោះព្រះអង្គក៏សម្ដែងបព្វកម្មរបស់សិទ្ធិនោះថាដែលបានជាសិទ្ធិព្រោះអំណោយទានដែលប្រើមនុស្សឲ្យដាក់បាតព្រះបច្ចេកពុទ្ធពនាមថាតកៈរៈសហេដែលមានទ្រព្យសម្បត្តិហើយមិនបានជាប្រយោជន៍ដល់ខ្លួនព្រោះទុះនៃសេចក្តីកំណាញ់អំពីកាលក្រឡេកឃើញចង្ហាន់ដែលខ្លួនឲ្យគេដាក់បាតនោះល្អក៏នឹកស្ដាយថាមិនគួរយកទៅប្រគេនលោកសោះគួរទុកឲ្យខ្ញុំកំដរស៊ីវិញល្អជាងកាលសិទ្ធិនោះស្លាប់ទៅទៅរងទុកនៅក្នុងមហារោរុវណ្ណទៅរងទុកក្នុងមហារោរុវណ្ណរុព្រោះទុះនៃសេចក្តីកំណាញ់និងសម្លាប់ម្ចាស់ទ្រព្យយកសម្បត្តិគេពុទ្ធភាសិតលោកពោលទុកថាណហន្តិភូគាទុំមេធាងណូចបារកវេសិណោភូកកណ្ណហាយៈគុមេធោហត្តឹងអញ្ញេវណតនៈអត្តនំភូកសម្បត្តិទាំងឡាយរមែងសម្លាប់ម្ចាស់អ្នកមានប្រាជ្ញាក្រដែលមិនសម្លាប់មនុស្សអ្នកស្វែងរកត្រើយគឺប្រណិពានឡើយមនុស្សអ្នកមានប្រាជ្ញាក្ររមែងសម្លាប់ខ្លួនឯងដូចសម្លាប់អ្នកដតីព្រោះចង់បាននៅភោគសម្បត្តិ